បាទសូមជម្រាបសួរដល់ប្រិយមិត្តដែលកំពុងទស្សនាតាមបាទបណ្ដាញផ្សព្វផ្សាយ Facebook បាទគណៈពេលនេះខ្ញុំបាទជាគ្រូពេទ្យនៅប្រចាំក្រុមហ៊ុន RS River ក៏សូមអនុញ្ញាតធ្វើកិច្ចសម្ភាសន៍មួយជាមួយនឹងបងស្រីដែលមានបញ្ហាសុខភាពឥឡូវប្រើប្រាស់ជាមួយនឹងគ្រីម Fimex C ទទួលបាននៅបាទភាពធូរស្រាលហើយនឹងជាសះស្បើយផងដែរបាទជម្រាបសួរបងចាជម្រាបសួរបាទអរគុណបងសុខសប្បាយទេបងសុខសប្បាយបាទអញ្ចឹងបងអនុញ្ញាតបើជម្រាបឈ្មោះនិងអាស័យដ្ឋានបងផងដែរបងចាខ្ញុំឈ្មោះលៀងស្រីនៅភូមិកដលើឃុំត្រេស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំបាទអរគុណចាបងនៅខាងត្បូងឃ្មុំបងហ៎ចាបងជួយជម្រាបតិចតើមុនប្រើប្រាស់គ្រីម Fimex C នេះតើបងមានបញ្ហាសុខភាពអីដែរបងចាខ្ញុំមុននឹងប្រើលាបថ្នាំហ្នឹងខ្ញុំមានសុខភាពក្រពះពោះវៀនឡើងឈាមហើយនឹងអាឡែស៊ីច្រមុះបាទអរគុណតើបងមានអាការៈធ្ងន់ទុកអីខ្លះសម្រាប់ក្រពះពោះវៀនបងហ្នឹងខ្ញុំមានអាការៈដូចថាវាច្អល់ទៅល្មូលទៅមកហូបអីហើយក៏ល្មូលមិនតាន់ហូបក៏ល្មូលហ្នឹងអូបាទអញ្ចឹងមានអាការៈឈឺយូរយូរនៅដែរបងឈឺយូរហើយខ្ញុំលេបប្រើថ្នាំប្រើអីមិនបាត់ទេទៅពេទ្យអីអស់កកម្ដង7 80,000 4 100,000អញ្ចឹងក៏មិនបាត់ដែរតែខ្ញុំក៏ហីទៅអត់ថ្នាំក្មួយខ្ញុំផ្ញើមកឲ្យលេបព្រោះប្រើទៅវារៀងមកអន់ទៅវារើឡើងវិញទៅដល់ពេលហ្នឹងថ្ងៃមុនហ្នឹងខ្ញុំជួបលោកគ្រូទៅលោកគ្រូយកថ្នាំមកខ្ញុំផ្សាកមើលទៅដល់ពេលផ្សាកមើលទៅវាអន់បាទចាហូបនេះហូបនោះមុនហូបនំបញ្ចុកដាក់ទៅរត់ដាក់ទៅរត់ដល់ពេលផ្សាកក្រោយហ្នឹងអត់អីទេបាទប្រហែល3ថ្ងៃផ្សាកមើលមើលផ្សាកមើលអត់អីសាក់តែមើលបងចាតែមើលទៅអត់អីទៅទៀតចុះថ្ងៃក្រោយមានតែទៀតទេបងតែតែរហូតហ្នឹងអាទៅហ្នឹងហូបតែរហូតហ្នឹងមុនអត់ហ៊ានទេគាត់គេដាក់ថាអត់ហ៊ានហូបទេខ្លាចឈឺពោះហ่ะដាក់ទៅធ្វើទុករហូតខ្ញុំថាអញ្ចឹងបាទហើយចុះអាការៈដែលមានបញ្ហាអាឡែស៊ីច្រមុះហើយនឹងបញ្ហារួយកលើឈាមបងនោះមិនហ្នឹងឥឡូវរៀងធូរហើយបាទធូរហើយអត់ដូចពីមុនទេចាបាទធូរស្រាលហើយចាអញ្ចឹងក៏ក៏តែរួយដែរហើយទៅច្រមុះហ្នឹងក៏វាមិនសូវដូចមុនយប់យប់កដាស់ញើសតបោកដាស់ញើសអញ្ចឹងណាដល់ពេលឥឡូវអត់អីទេបាទបាទបងអរគុណច្រើនអញ្ចឹងបាទហើយក្រោយពេលប្រើប្រាស់នេះបងបានធូរស្រាលហើយហើយអញ្ចឹងបងមានពាក្យអី5ផ្ញើខ្លះទៅទៅនឹងប្រិមិត្តដែលកំពុងទស្សនាតាមបណ្ដាញ Subscribe Facebook បងចាបើខ្ញុំសូមផ្ដាំផ្ញើបងប្អូនចង់ជាដូចខ្ញុំសូមប្រើថ្នាំនឹងទៅមិនខុសបំណងទេព្រោះខ្ញុំប្រើទៅបានធូរច្រើនបាទចាចាចុះបងកាលមុនមានសង្ស័យទេទៅទៅនឹងការលាបគ្រីម Fimex C យើងនេះគ្រាន់តែលាបសោះបែបក៏ព្យាបាលជំងឺបានហ្នឹងបងសង្ស័យដែរមិនចង់ប្រើដែរព្រោះប៉ះគេបោកកោបទៅហើយហ្នឹងមិនចង់ឃើញប្រើណាចុះមូលហេតុអីបងបាទជឹកជឿធ្វើការជាបាជាមួយនឹងគ្រីម Fimex C នេះបងចង់ជាសាក់មើលហ្នឹងហើយចង់ជាដាក់មើលហ្នឹងចាបាទអរគុណអញ្ចឹងបងប្អូនចង់ដឹងច្បាស់តទៅនឹងព័ត៌មាននេះក៏អាចសាកសួរតទៅនឹងព័ត៌មានបានអញ្ចឹងបងជួយជម្រាបលេខទូរស័ព្ទបងតិចបងចាលេខទូរស័ព្ទខ្ញុំ0787463666បាទអរគុណអញ្ចឹងបងចង់ដឹងបងប្អូនចង់ដឹងច្បាស់តទៅនឹងព័ត៌មាននេះអាចសាកសួរជាមួយនឹងបងស្រីផ្ទាល់ដែលមានលេខទូរស័ព្ទដែលគាត់ជម្រាបចឹងអំបញ្ញមិញនេះឯងបាទអរគុណអញ្ចឹងទៅដល់ប្រិមិត្តដែលកំពុងទស្សនាជូនពរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទទួលបាននៅសំណាងល្អសុខភាពល្អទទួលបាននៅភាពជោគជ័យគ្រប់ភារកិច្ចបាទអរគុណសូមជម្រាបលាបាទសូមជម្រាបសួរដល់ប្រិមិត្តដែលកំពុងទស្សនាតាមបាទបណ្ដាញផ្សព្វផ្សាយ Facebook បាទគណៈពេលនេះខ្ញុំបាទជាគ្រូពេទ្យនៅប្រចាំក្រុមហ៊ុន RS Silver ក៏សូមអនុញ្ញាតធ្វើកិច្ចសម្ភាសន៍មួយជាមួយនឹងបងស្រីដែលមានបញ្ហាសុខភាពឥឡូវប្រើប្រាស់ជាមួយនឹងគ្រីម Fimex C ទទួលបាននៅបាទភាពធូរស្រាលហើយនឹងជាសះស្បើយផងដែរបាទជម្រាបសួរបងចាជម្រាបសួរបាទអរគុណបងសុខសប្បាយទេបងសុខសប្បាយបាទអញ្ចឹងបងអនុញ្ញាតបើជម្រាបឈ្មោះនិងអាស័យដ្ឋានបងផងដែរបងចាខ្ញុំឈ្មោះលៀងស្រីនៅភូមិកដលើឃុំត្រេស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំ
បាទអរគុណបងនៅខាងត្បូងឃុំបងហ៎ចាបងជួយជំរាបតិចតើមុនប្រើប្រាស់គ្រីមហ្វីមិចលីនេះតើបងមានបញ្ហាសុខភាពអីដែរបងចាខ្ញុំមុននឹងប្រើលាបថ្នាំហ្នឹងខ្ញុំមានសុខភាពក្រពះពោះវៀនឡើងឈាមហើយនឹងអាឡែស៊ីច្រមុះបាទអរគុណតើបងមានអាការៈធ្ងន់ទុកអីខ្លះសម្រាប់ក្រពះពោះវៀនបងហ្នឹងខ្ញុំមានអាការៈដូចថាវាឆ្អល់ទៅល្មូលទៅមកហូបអីហើយក៏ល្មូលមិនតាន់ហូបក៏ល្មូលហ្នឹងហ៎អូបាទចឹងមានអាការៈឈឺយូរយូរនៅដែរបងឈឺយូរហើយខ្ញុំលេបប្រើថ្នាំប្រើអីមិនបាត់ទេទៅពេទ្យអីអស់កកម្ដង78000 410000អញ្ចឹងក៏មិនបាត់ដែរតែខ្ញុំក៏ហីទៅមួយថ្នាំក្មួយខ្ញុំផ្ញើមកឲ្យលេបព្រោះប្រើទៅវារៀងមកអន់ទៅវារើឡើងវិញទៅដល់ពេលហ្នឹងថ្ងៃមុនហ្នឹងខ្ញុំជួបលោកគ្រូទៅលោកគ្រូយកថ្នាំមកខ្ញុំផ្សាកមើលទៅដល់ពេលផ្សាកមើលទៅវាអន់បាទចាហូបនេះហូបនោះមុនហូបនំបញ្ចុកដាក់ទៅរត់ដាក់ទៅរត់ដល់ពេលមិនសាក្រោយហ្នឹងអត់អីទេបើអត់3ថ្ងៃសាក់មើលមើលសាក់មើលអត់អីសាក់តេះមើលបងចាតេះមើលទៅអត់អីទៅទៀតចុះថ្ងៃក្រោយមានតេះទៀតទេបងតេះតែរហូតហ្នឹងអាទៅហ្នឹងហូបតែរហូតហ្នឹងមុនអត់ហ៊ានទេគាត់គេដាក់ថាអត់ហ៊ានហូបទេខ្លាចឈឺពោះហ่าដាក់ទៅធ្វើទុករហូតខ្ញុំថាអញ្ចឹងចាបាទហើយចុះអាការៈដែលមានបញ្ហាអាឡែស៊ីច្រមុះហើយនិងបញ្ហារួយកឬឈាមបងនឹងមិនអាចឥឡូវរៀងធូរហើយបាទធូរហើយអត់ពីមុនទេចាបាទធូរស្រាលហើយចាអញ្ចឹងក៏ប៉ុន្តែរួយដែរហើយទៅច្រមុះហ្នឹងក៏វាមិនសូវដូចមុនយប់យប់កដាស់ញើសសបោកដាស់ញើសអញ្ចឹងណាដល់ពេលឡើងអត់អីទេបាទបាទបងអរគុណច្រើនអញ្ចឹងបាទហើយក្រោយពេលប្រើប្រាស់នេះបងបានធូរស្រាលហើយហើយអញ្ចឹងបងមានពាក្យអីប្រាំផ្ញើខ្លះទៅទៅនឹងប្រិយមិត្តដែលកំពុងទស្សនាតាមបណ្ដាញផ្សព្វផ្សាយ Facebook បងចាបើខ្ញុំសូមផ្ដាំផ្ញើបងប្អូនចង់ជាដូចខ្ញុំសូមប្រើថ្នាំនឹងទៅមិនខុសបំណងទេព្រោះខ្ញុំប្រើទៅបានធូរច្រើនចាចាចុះបងកាលមុនមានសង្ស័យទេតើតើនឹងការលាបគ្រីមហ្វីមិចលីយើងនេះគ្រាន់តែលាបសោះបែបជាបាជំងឺបានទេបងសង្ស័យដែរមិនចង់ប្រើដែរព្រោះប៉ះគេបោកកកោបទៅហើយនឹងមិនចង់ឃើញប្រើណាចុះមូលហេតុអីបងបាទជ្រើសរើសកកាជាបាជាមួយនឹងគ្រីមហ្វីមិចលីនេះបងចង់ជាសាក់មើលនឹងហើយចង់ជាដាក់មើលនឹងចាបាទអរគុណអញ្ចឹងបងប្អូនចង់ដឹងច្បាស់តើតើនឹងព័ត៌មាននេះក៏អាចសាកសួរតើតើនឹងព័ត៌មានបានអញ្ចឹងបងជួយជម្រាបលេខទូរស័ព្ទបងតិចបងចាលេខទូរស័ព្ទខ្ញុំ0787463666បាទអរគុណអញ្ចឹងបងចង់ដឹងបងប្អូនចង់ដឹងច្បាស់តើតើនឹងព័ត៌មាននេះអាចសាកសួរជាមួយនឹងបងស្រីផ្ទាល់ដែលមានលេខទូរស័ព្ទដែលគាត់ជម្រាបចឹងអំបញ្ញមិញនេះឯងបាទអរគុណអញ្ចឹងទៅដល់ប្រិមិត្តដែលកំពុងទស្សនាជូនពរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទទួលបាននៅសំណាងល្អសុខភាពល្អទទួលបាននៅភាពជោគជ័យគ្រប់ភារកិច្ចបាទអរគុណសូមជម្រាបលាបាទសូមជម្រាបសួរដល់ប្រិមិត្តដែលកំពុងទស្សនាតាមបាទបណ្ដាញផ្សព្វផ្សាយ Facebook បាទគណៈពេលនេះខ្ញុំបាទជាគ្រូពេទ្យនៅប្រចាំក្រុមហ៊ុន RS River ក៏សូមអនុញ្ញាតធ្វើកិច្ចសម្ភាសន៍មួយជាមួយនឹងបងស្រីដែលមានបញ្ហាសុខភាពឥឡូវប្រើប្រាស់ជាមួយនឹងគ្រីមហ្វីមិចស៊ីទទួលបាននៅបាទភាពធូរស្រាលហើយនឹងជាសះស្បើយផងដែរបាទជម្រាបសួរបងចាជម្រាបសួរបាទអរគុណបងសុខសប្បាយទេបងសុខសប្បាយបាទអញ្ចឹងបងអនុញ្ញាតបើជម្រាបឈ្មោះនិងអាស័យដ្ឋានបងផងដែរបងចាខ្ញុំឈ្មោះលៀងស្រីនៅភូមិកដលើឃុំត្រាស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំបាទអរគុណបងនៅខាងត្បូងឃុំបងហ៎ចាបងជួយជម្រាបតិចតើមុនប្រើប្រាស់គ្រីមហ្វីមិចលីនេះតើបងមានបញ្ហាសុខភាពអីដែរបងចាខ្ញុំមុននឹងប្រើលាបថ្នាំហ្នឹងខ្ញុំមានសុខភាពក្រពះពោះវៀនឡើងឈាមហើយនឹងអាឡែស៊ីច្រមុះបាទអរគុណតើបងមានអាការៈធ្ងន់ទុកអីខ្លះសម្រាប់ក្រពះពោះវៀនបងហ្នឹងខ្ញុំមានអាការៈដូចថាវាឆ្អល់ទៅល្មូលទៅមកហូបអីហើយក៏ល្មូលមិនតាន់ហូបក៏ល្មូលហ្នឹងហ៎អូបាទចឹងមានអាការៈឈឺយូរយូរនៅដែរបង
គឺយូរហើយខ្ញុំលេបព្រោះឆ្នាំព្រោះអីមិនបាត់ទេទៅពេទ្យអីអស់កកម្ដង 780,000 410,000 អញ្ចឹងក៏មិនបាត់ដែរតែខ្ញុំក៏ហីទៅឲ្យឆ្នាំក្មួយខ្ញុំផ្ញើមកឲ្យលេបព្រោះព្រើទៅវារៀងមកអន់ទៅវារើឡើងវិញទៅដល់ពេលហ្នឹងថ្ងៃមុនហ្នឹងខ្ញុំជួបលោកគ្រូទៅលោកគ្រូយកឆ្នាំមកខ្ញុំសាកមើលទៅដល់ពេលសាកមើលទៅវាអន់បាទចាហូបនេះហូបនោះមុនហូបនំបញ្ចុកដាក់ទៅរួតដាក់ទៅរួតដល់ពេលមិនសាក្រោយហ្នឹងអត់អីទេបាទប្រហែល3ថ្ងៃសាក់មើលមើលសាក់មើលអត់អីសាក់តែមើលបងចាតែមើលទៅអត់អីទៅទៀតចុះថ្ងៃក្រោយមានតែទៀតទេបងតែតែរហូតហ្នឹងអាទៅហ្នឹងហូបតែរហូតហ្នឹងមុនអត់ហ៊ានទេគាត់គេដាក់ថាអត់ហ៊ានហូបទេខ្លាចឈឺពោះហ่ะដាក់ទៅធ្វើទុករហូតខ្ញុំថាអញ្ចឹងចាបាទហើយចុះអាការៈដែលមានបញ្ហាអាឡែកស៊ីច្រមុះហើយនឹងបញ្ហារួយកឬឈាមបងនោះមិនចាយឥឡូវរៀងធូរហើយបាទធូរហើយអត់ឲ្យពីមុនទេចាបាទធូរស្រាលហើយចាអញ្ចឹងក៏កុំតែរួយដែរហើយទៅច្រមុះហ្នឹងក៏វាមិនសូវដូចមុនយប់យប់កដាស់ញើសតបោកដាស់ញើសអញ្ចឹងណាដល់ពេលឡើយអត់អីទេបាទបាទបងអរគុណច្រើនអញ្ចឹងបាទហើយក្រោយពេលប្រើប្រាស់នេះបងបានធូរស្រាលហើយហើយអញ្ចឹងបងមានពាក្យអី5ផ្នែកខ្លះតើតើនឹងប្រិយមិត្តដែលកំពុងទស្សនាតាមបណ្ដាញ Shopify Facebook បងចាបើខ្ញុំសូមផ្ដាំផ្ញើបងប្អូនចង់ជាដូចខ្ញុំសូមប្រើឋានហ្នឹងទៅមិនខុសបំណងទេព្រោះខ្ញុំប្រើទៅបានធូរច្រើនចាចាចុះបងកាលមុនមានសង្ស័យទេតើតើនឹងការលាបគ្រីមហ្វីមិចស្រីយើងនេះគាត់តែលាបសោះមិនក៏ព្យាបាលជំងឺបានហ្នឹងបងសង្ស័យដែរមិនចង់ប្រើដែរព្រោះប៉ះគេបោកកកទៅហើយហ្នឹងមិនចង់ឃើញប្រើណាចុះមូលហេតុអីបងបាទជឿឬក៏ការជាបាទជាមួយនឹងគ្រីមពេញមិចស្រីនេះបងចង់ជាសាក់មើលនឹងហើយចង់ជាដាក់មើលនឹងចាបាទអរគុណមានអសន្នម្យ៉ាងដែលផ្សំពីរុក្ខជាតិ3ទ្វីបរួមគ្នាមានឈ្មោះថា Vmax 3 Vmax 3ជាផលិតផលផ្សំពីរុក្ខជាតិឱសថពិសេស13មុខដែលមាននៅទ្វីប3ផ្សេងគ្នាទ្វីបអាហ្វ្រិកទ្វីបអឺរ៉ុបនិងទ្វីបអាស៊ីហើយផលិតឡើងដោយបច្ចេកវិទ្យាទំនើបខ្ពស់បំផុតឈ្មោះ Nano ធ្វើឲ្យផលិតផល Vmax 3មានគុណភាពកើនឡើង3ដងសពថ្ងៃផលិតផល Vmax 3កំពុងតែល្បីសុះសាយនៅក្នុងបណ្ដាប្រទេសនានាជុំវិញពិភពលោកមានដូចជាប្រទេសម៉ាឡេស៊ីប្រទេសកម្ពុជាប្រទេសឥណ្ឌូនេស៊ីឥណ្ឌាប្រ៊ុយណេកេនយ៉ារុស្ស៊ីបង់ក្លាដេសបារាំងកាណាដាអាមេរិកអូស្ត្រាលីសិង្ហបុរីភូមាថៃវៀតណាមនិងប្រទេសផ្សេងៗជាច្រើនទៀត Vmax 3កប់នឹងជំងឺជាច្រើនដូចជាឈឺសន្លាក់ឈឺឆ្អឹងឈឺឆ្អែងធ្លោះសរសៃជាប់សរសៃរមូលក្រពើចុករួយសាច់ដុំនិងសរសៃនិងសាច់ដុំលើសឈាមស្លាប់មួយចំហៀងខ្លួនវេកមាត់ស្រលូវភ្នែកអាឡែស៊ីច្រមុះដុសសាច់ច្រមុះឬដងច្រមុះឬដងបាតទឹកនោមផ្អែមរលាកថ្លើមខ្លាញ់រំបេះដូងអស់កម្លាំងលះហិតលហៃបាយមិនបានសម្រានមិនលក់ទុនដៃទុនជើងនិងជំងឺដទៃជាច្រើនមុខទៀតព្យាបាលជាមួយ Vmax 3មិនបាច់ចាក់មិនបាច់លេបមិនបាច់ផឹកគ្រាន់តែលាបក្រៅស្បែកតាមជីបចរក៏ជាជំងឺដែរមិនត្រឹមតែប៉ុណ្ណោះ Vmax 3ក៏នឹងជួយលោកអ្នកមានសម្រស់ក្មេងជាងវ័យព្រមគ្នាផងដែរ